បើក្បាលវីដេអូភ្លាមឃើញដល់ច្បល់ពេញហ្នឹងហ្មង ហើយឥឡូវមកឃើញជិះម៉ូតូជាអីណាដឹងទៅណាទៅណីឲ្យប្រកាសទេហើយឥឡូវមកដល់នេះដល់វត្តបៃហូលឥឡូវដល់កំពង់ស្ពឺឯងចង់ឲ្យតាមចុះពាក្យបងឯតែមីនេះវាសាហាវខ្លាំងណាស់វារំភើបជាងគេតែវាសប្បាយអជាងចុះពាក្យវាជាងការខ្លួនឯងមានទេអត់យល់ទេនេះគ្រាន់តែមកដល់កំពង់ស្ពឺភ្លាមមានជាការជិះម៉ូតូលេងបណ្ដោយនិយាយថាពូជនេះទៅដល់កន្លែងណាផ្អើលគេពេញហ្នឹងឃើញដល់កំពង់ស្ពឺឡើងច្បល់ ឥឡូវនៅផ្ទះកូនកំពុងតែប៉ុណ្្នឹងបានហើយកាប់ចូលមកដល់ហើយយូជិះម៉ូតូទៅសួនសត្វមូលនិធិណាគ្នាឥឡូវយកមកដល់ហើយហើយនេះមើលមុខដូចគ្នាថតគ្នាឯងទៅយល់ទេចេញពីយើងមើលសត្វយើងមើលអីហើយយើងមើលអីទឹកម្ដងហើយអាមួយហ្នឹងវាខូចចិត្តរឿងស្អីវាវាហោះលោតបានខ្ញុំខត់តនេះកុំអីលោតបាត់ឥឡូវយើងកាត់មកពេលយើងជិះម៉ូតូមកផ្ទះហើយគ្នាចង់វីដេអូហ្នឹងវាតែប៉ុណ្្នឹងតែចង់និយាយថាមុននឹងចប់យើងចង់និយាយបញ្ជាក់ប្រហែលថាចេះ មែនអត់ស្អីហ្នឹងណាសូម្បីជាជីវិតទៅធ្វើក៏អាចធ្វើខ្ជូតបានដែរខ្ញុំអ្នកគ្នាវាចេះខ្មាស់គេទេកូនហ្នឹងហ៎។